OK សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះកំពុងនៅព្រះវិហារមកលេងចការក្មួយហើយមកមិញហ្នឹងដូចជាឃើញដូចជាដើមយិនសិនឥឡូវហ្នឹងកំពុងដើរកាន់ចបមកជីកលោកមើលថាតើយិនសិនឬមួយក៏មិនមែនអញ្ចឹងណាដោយសារតែធ្លាប់ឃើញតាម YouTube ម្ដងម្កាលអញ្ចឹងយើងចេះតែមើលទៅស្តៀងស្តៀងអញ្ចឹងមកជីកសាក់មើលចាំទៅដល់ចាំថតបង្ហាញលោកមានបងប្អូនយើងនៅក្នុង YouTube ណាបានស្គាល់ធ្លាប់ដឹងធ្លាប់អីចឹងឥឡូវហ្នឹងកំពុងនៅទីរួមខេត្តព្រះវិហារអានេះក៏យិនសិនដែរមែនបងប្អូននេះនេះនេះដូចចេញផ្កាខ្ញុំវាអត់សូវច្បាស់ទេអត់សូវស្គាល់តែនេះមិនដឹងទេប៉ុន្តែបើឃើញអានោះមួយដើមនោះមើលទៅដល់សិនហើយសូមកាត់វីដេអូប៉ុណ្ណឹងសិនណាបងប្អូននេះដើមប្រងដើមប្រងឯដើមដងព្រះនេះស្អាតមើលទេសភាពបងប្អូនអើយស្អាតណាស់ភ្លើងឆេះហើយវាលាស់រុក្ខជាតិខៀវខ្ចីមកវិញអញ្ចឹងនេះដើមប្រងដើមអីស្អាតមែនតើវាលាស់មកសាថ្មីឡើងខ្ចីញ៉ាំដីបងប្អូនឥឡូវយើងដើរមកដល់ហើយនេះបងប្អូនស្គាល់អត់អាហ្នឹងប្រភេទយិនសិនមែនប្រភេទដើមយិនសិនហ្នឹងមែនបងប្អូននេះឋានដើមវានេះលឹកវានេះផ្កាវាដើមវានេះអាហ្នឹងយិនសិនមែនបងប្អូនបងប្អូនដែលនៅក្នុង YouTube ដឹងចាំជួយ comment ជួយប្រាប់ផងខ្ញុំអត់ស្គាល់ដែរហ្នឹងនេះផ្កាវាហ្នឹងហើយចាំខ្ញុំគាស់សាក់មើលសិន